សម្តេចនាយកហ៊ុនសែនថ្លែងថាបកប្រឆាំងមិនដែលធ្វើអ្វីសម្រាប់កម្មករទេហើយចេះតែប្រើនយោបាយដុតឲ្យខ្លោចរួចឲ្យឆៅរាំងខ្ទប់បរទេសមកវិនិយោគសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃពុធនេះបានរិះគន់ដល់គណៈបកប្រឆាំងជាថ្មីម្ដងទៀតថាគណៈបកមួយនេះមិនដែលបានខិតខំធ្វើអ្វីសម្រាប់កម្មករកម្ពុជាទេហើយចេះតែប្រើប្រាស់នយោបាយដុតឲ្យខ្លោចរួចឲ្យឆៅដើម្បីរាំងខ្ទប់បរទេសផ្ដាល់ជំនួយនិងវិនិយោគនៅកម្ពុជាការលើកឡើងបែបនេះរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងក្នុងឱកាសដែលសម្ដេចអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយកម្មករនិយោជិតជាង 10,000 នាក់នៅតំបន់កំបុលក្នុងខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនាព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2017សម្ដេចនាយកហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាយើងបានខិតខំកសាងប្រទេសនេះជាមួយនឹងញើសឈាមរបស់យើងដើម្បីយើងនាំប្រទេសមកដល់ពេលនេះគ្មានបាតដៃរបស់គណៈបកប្រឆាំងនោះទេពួកគេមិនបានធ្វើអ្វីក្រៅតែពីទៅរារាំងប្រទេសក្រៅមិនឲ្យផ្ដល់ជំនួយមកកម្ពុជាមិនឲ្យវិនិយោគមកកាន់កម្ពុជានឹងមិនឲ្យទិញទំនិញពីកម្ពុជានេះគឺជាទង្វើមិនទទួលខុសត្រូវហើយវាក៏ជាទង្វើក្បត់នឹងផលប្រយោជន៍ប្រជាជនខ្លួនឯងប្រសិនបើប្រទេសក្រៅធ្វើទៅតាមការចង់បានរបស់បកប្រឆាំងតើក្មួយក្មួយមានការងារធ្វើឬអត់ពិតជាមិនមានទេហើយប្រសិនបើគេស្នើទៅវិញគឺជាវិធីរុញឲ្យខ្លោចរួចឲ្យឆៅទៀមទាតម្លើងប្រាក់ខែតម្លើងនៃពិតប្រាកដគឺអ្វីតម្លើងរួចហើយទីចុងបំផុតថាកែត្រមមិនបានបិទរោងចក្រអ្នកដែលស្លាប់អ្នកដែលបាត់បង់ការងារនិងបាត់បង់ប្រាក់ចំណូលគឺកម្មករនេះហើយជាវិធីសម្លាប់តាមរបៀបលើកគេហៅថាបើនិយាយពីដុតឲ្យខ្លោចហើយបើរោចឲ្យឆៅតែម្ដងនាយគ្រាដែលបង្ហាញអំពីនយោបាយមិនល្អរបស់គណៈបកប្រឆាំងនេះសម្តេចនាយកហ៊ុនសែនក៏បានរំលឹកដល់បាតុកម្មនៅក្រោយការបោះឆ្នោតជាតិនៅឆ្នាំ2013ដែលសម្តេចបញ្ជាក់ថាបាតុកម្មនោះគឺបកប្រឆាំងធ្វើឡើងក្នុងគោលបំណងផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាមិនមែនដើម្បីទាមទារដំឡើងប្រាក់ឈ្នួលដល់កម្មករនោះទេជាក់ស្ដែងនៅតំបន់កំបុលនេះក៏មានការទម្លុះទ្វារដើម្បីទាញកម្មករទៅធ្វើបាតុកម្មផងដែរសម្ដេចបានបញ្ជាក់យ៉ាងដូចនេះថាតំបន់នេះគឺជាតំបន់ដែលគេមកទម្លាយទ្វាររោងចក្រក្នុងគោលដៅដែលគេចង់ផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈបាតុកម្មនៅឆ្នាំ2013សម្ដេចបានបន្តថាតម្រូវការធ្វើការប៉ុន្តែអ្នកនយោបាយតម្រូវការឲ្យក្មួយៗចេញទៅធ្វើបាតុកម្មដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នោះហើយជាទង្វើក្បត់ជាតិដែលពួកគេត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដែលបាននឹងកំពុងដំណើរការផ្លូវច្បាប់នេះមិនមែនរឿងអ្នកឯងធ្វើការថ្ងៃមុនហើយរួចខ្លួននោះទេមិនមែនជាបាតុកម្មដើម្បីទាមទារប្រាក់ឈ្នួលទេក៏ប៉ុន្តែជាបាតុកម្មផ្ដួលរំលំតាមបែបបដិវត្តន៍ពណ៌ព្រោះការបោះឆ្នោតបានធ្វើរួចទៅហើយអ្នកចង់ផ្ដួលរំលំរដ្ឋាភិបាលអ្នកឯងមកបបួលកម្មករគេមិនព្រមទៅអ្នកឯងមកទាញទ្វារគេឧបត្ថម្ភធំដោយ website កំសាន្តអនឡាញលំដាប់ពិភពលោកដែលផ្ដល់ជូនហាងឆេងល្អបំផុតមាននៅ 188az.com Safehome Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ